بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. يوم جو دال حديث تي بيروي سام سموي نقرن كتاب لي كنا حديث أبي أيوب خالد بن زيد الأنصاري رضي الله عنه أن رجلا قال يا رسول الله أخبرني بعمل يدخلني الجنة ويباعدني من النار. فقال النبي صلى الله عليه وسلم تعبد الله ولا تشرك به شيئا وتقيم الصلاة وتؤتي الزكاة وتصل الرحم. رواه البخاري ومسلم. جاي يوم نقرأ حديث لي តើ نبي صلى الله عليه وسلم ឆ្លើយតបទៅកាន់សាហាបម្នាក់ដែលសំណូមពរពីគាត់ឲ្យគាត់បង្ហាញប្រការមួយចំនួនដល់គាត់នឹងដើម្បីគាត់ជៀសឆ្ងាយពីនរកបានចូលជ្រើសអល់ឡោះសុបហានហ៊ូវ៉ាតាឡាវិញតើប្រការទាំងអស់នោះដែល نبي សសរមបានប្រាប់នឹងជាអ្វីខ្លះអញ្ចឹងយើងមើលនៅក្នុងហាឌីសនេះ حديث ابي ايوب خالد ابن زيد الانصاري رضي الله عنه ان رجلا ជាការពិតណាស់មានបរិះម្នាក់កលាយារ៉ាស៊ូលឡោះបាននិយាយទៅកាន់រ៉ាស៊ូលឡោះថាអញ្ចេះមានន័យថាគាត់សួរទៅនប៊ីសុលឡោះអាឡៃហ៊ីវ៉ាសាឡាំអខបិរនីប៊ីអាម៉លិនយូដខៃលនីលជណ្ណយារ៉ាស៊ូលឡោះប្រាប់ខ្ញុំមកនៅទង្វើណាមួយដែលអាចនាំឲ្យខ្ញុំចូលឋានសួគ៌បានមានន័យថាគាត់ចង់ចូលសុគ៌របស់អល់ឡោះសុបហានាហូវ៉ាតាឡាក៏សំណូមពរពីនប៊ីអើនប៊ីប្រាប់គាត់នៅអាម៉ាឡាណាមួយនៅអ៊ីបាដាតអ្វីខ្លះនាំទៅរកសុគ៌ហ្នឹងវ៉ាយូបាអ៊ីឌូនីមីនណារហើយវាអាចឲ្យខ្ញុំជៀសឆ្ងាយពីនរកបានអញ្ចឹងមានន័យថាគាត់សំណូមពរនប៊ីឲ្យនប៊ីប្រាប់អញ្ចឹងជាមើលនប៊ីក៏ថាអញ្ចឹងណាកន្លែងនេះណាហ្វកលនប៊ីយូសុលឡឡោះអាឡៃហ៊ីវ៉ាសាឡាំتعبد الله ولا تشرك به شيئا نبي ថាអ្នកត្រូវគោរពសក្ការៈទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាអាឡាហើយអ្នកមិនត្រូវធ្វើប្រការឆេរិកនឹងត្រង់នៅអ្វីមួយនោះទេមានន័យថាអ្នកត្រូវមានតៅហ៊ីតជាច្បាស់ទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាអាឡាកុំឲ្យមានប្រការឆេរិកក៏សោះទោះបីឆេរិកតូចឆេរិកធំឬក៏យ៉ាងម៉េចណាក៏ដោយគឺមិនត្រូវមានប្រការឆេរិកទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាឡានោះទេអញ្ចឹងឲ្យតៅហ៊ីតច្បាស់ទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាឡាកុំឲ្យលាយជាមួយប្រការដែលច្បាស់ពីស្តាមហាមខាត់ដូចជាប្រការឆេរិកនេះជាដើមអានឹងទី1ដែលនប៊ីសុលឡានប្រាប់ទៅបរិះម្នាក់ហ្នឹងទី2ដែលនប៊ីក៏ប្រាប់ដែរវ៉ាទូកីមូសាឡាអ្នកត្រូវសម្បះយ៉ាងមានន័យថាដល់ម៉ោងត្រូវធ្វើណាដល់ពេលវេលារបស់វាត្រូវអនុវត្តសម្បះយ៉ាងហ្នឹងហើយគ្រប់ចំនួនរបស់វាមួយថ្ងៃមួយយប់5ពេលហើយត្រូវមានអសារ៉ាត់ត្រូវមានលក្ខខណ្ឌនៅក្នុងសម្បះយ៉ាងមានអវ័យខ្លះមានខុសឈួរមានអវ័យនៅក្នុងសម្បះយ៉ាងត្រូវធ្វើឲ្យបានខ្ជាប់ខ្ជួនឲ្យបានល្អឥតខ្ចោះនៅក្នុងសម្បះយ៉ាងអានឹងទី2ដែលនប៊ីប្រាប់ទី3វត្ថុឧទ្ទិសកាអ្នកត្រូវចេញ zakat យ៉ា zakat ទ្រព្យសម្បត្តិប្រសិនបើមានលុយគ្រប់ចំនួនដែលត្រូវ zakat នោះគឺត្រូវចេញ zakat ហើយអានោះវាជារគុណមួយអំពីរគុណអ៊ីស្លាមដូចជាសម្បះយ៉ាងហើយនឹងចេញ zakat នេះជាដើមយ៉ាទាំងពីរនោះជារគុណមួយជារគុណក្នុងចំណោមរគុណអ៊ីស្លាមទាំង5 នប៊ីប្រាប់តទៅទៀតវ៉ាតាសិលុរ៉ាហ៊ីមហើយអ្នកត្រូវភ្ជាប់សាច់ញាតិរបស់អ្នកអញ្ចឹងសាច់ញាតិនេះបើទោះបីជាសាច់ញាតិជាសាច់ញាតិចិត្តក៏ដោយឬក៏ឆ្ងាយក៏ដោយយើងត្រូវភ្ជាប់ព្រោះនៅវាសមប្រាប់កន្លែងនេះណាវតសិលុររ៉ហ៊ីមអញ្ចឹងការភ្ជាប់ឲ្យសាច់សាលូហិតនេះវាជាសាបាបមួយនាំទៅរកសុគ៌របស់អល់ឡោះសុបហានាហូ
វតាឡាបរមអ្នកនឹងមកសួរនប៊ីអោយនប៊ីប្រាប់ពីអាម៉ាលអ៊ីបាដាតអ្វីខ្លះដែលគាត់ធ្វើទៅបានចូលសូរ្យាជាឆ្ងាយពីនរកាអញ្ចឹងនប៊ីរៀបរាប់ហើយណាទី1ត្រូវគោរពទៅចំពោះអឡាតអាឡាហើយកុំធ្វើបង្ការឈីរិកទី2ត្រូវសម្បះយ៉ាងទី3ត្រូវចេញហ្សាកាតនិងទី4កន្លែងនប៊ីប្រាប់ហ្នឹងណាត្រូវភ្ជាប់សាច់ឈាមរបស់ខ្លួនតស៊ីលូររ៉ហេមចង្ការភ្ជាប់ឲ្យសាច់ញាតិនេះគឺអល់ឡោះស៊ុបហានាហូវតាឡាបានបង្កប់ប្រើនៅក្នុងអល់កូរ៉ានទ្រង់មានបន្ទូលថាវ៉ាអប៊ូឌុលឡោះវ៉ាឡាទូស្រីគូប៊ីហ៊ីឆៃអាវ៉ៃប៊ីលវ៉ាប៊ីលវ៉ាលីដៃនីអ៊ីហ្សានាវ៉ាប៊ីឌិលកូរបាអ៊ីឡាអាខីរអាយាមានន័យថាអល់ឡោះមានបន្ទូលថាវ៉ាអប៊ូឌុលឡោះវ៉ាឡាទូស្រីគូប៊ីហ៊ីឆៃអាហើយចូលពួកអ្នកគោរពសក្ការៈទៅចំពោះអល់ឡោះអាឡាចោះហើយមិនត្រូវធ្វើប្រការឆេរិកនឹងត្រង់នៅអ្វីមួយនោះទេណាវ៉ាប៊ីលវ៉ាលីដៃនីអ៊ីហ្សានាហើយត្រូវធ្វើល្អដាក់ទៅពីអ្នកឪពុកម្ដាយវ៉ាប៊ីឌិលកូរបានឹងធ្វើល្អដាក់សាច់ញាតិណាអញ្ចឹងសាច់ញាតិដែលយើងត្រូវធ្វើល្អដាក់នេះមិនសំដៅទៅលើសាច់ញាតិបងកើតជាបងប្អូនជាដូនជាមីងជាមីអីទេគឺសំខាន់សាច់ញាតិរបស់គាត់ក្នុងពូជពងរបស់គាត់នឹងហើយអញ្ចឹងកន្លែងនេះការភ្ជាប់ឲ្យសាច់ញាតិនឹងគឺជាសម្បត្តិមួយនាំទៅរកសុគតរបស់អល់ឡោះសម្បត្តិដោយលិននិយាយមិនអញ្ចឹងអញ្ចឹងបរិះម្នាក់នេះដែលទៅសួរនាវីសាមគាត់ចង់ធ្វើប្រការល្អគាត់ចង់បានប្រការល្អគាត់ចង់ធ្វើប្រការណាដែលនាំទៅរកសុគតពីព្រោះសុគតរបស់អល់ឡោះតាថ្ងៃកិយាមាត់គឺជាគោលបំណងពិតប្រាកដរបស់យើងនៅថ្ងៃក្រោយណាមិនមែនអ្វីក្រៅពីសុគតទេយើងខំសម្បាស់យ៉ាងយើងខំបួសយើងខំធ្វើអាម៉ាលអ៊ីបាដាតទៅចំពោះអល់ឡោះតាបំណងគឺចង់បានសុគតរបស់អល់ឡោះសុបហានាហូវតាឡានោះហើយហើយជាឆ្ងាយពីនរកាអញ្ចឹងនេះជាប្រការដែលនាំទៅរកសុគតរបស់អត់របស់អល់ឡោះសុបហានាតាប៉ុន្តែវាមិនមែនមានតែប៉ុណ្្នឹងទេវាមានច្រើនជាងនោះទៅទៀតនប៊ីសាសាំក៏រៀបរាប់កាលនេះណាបានតែប្រព័ន្ធនេះទេប្រការនាំទៅរកសុគតច្រើនយ៉ាផ្សេងពីនេះទៀតធ្វើល្អដាក់នៅដល់ទីយ៉ាហើយបួទាំងវល់ល្អផ្សេងផ្សេងដែលច្បាប់វៀតណាមមកក៏ប្រើអានឹងសត្វសងទៅជាសាបាប់ណាជាមូលហេតុនាំទៅរកសុគតរបស់អល់ឡោះស៊ុបហានាហូវតាឡាទាំងអស់អញ្ចឹងយើងពេលណាដែលយើងចង់បានសុគតរបស់អល់ឡោះស៊ុបហានាហូវតាឡាគឺយើងត្រូវធ្វើតាមអ្វីដែលនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមមកប្រើពីព្រោះមនុស្សម្នាក់ម្នាក់រស់មិនយូរទេនៅលើ dunia នេះនឹងស្លាប់ណាហើយចូលក្នុងកុបោចេញពីកុបោទៅកាលណាទៀតនៅវាលបន្ទាំងម៉ាសាតអីណោហើយទៅទៅណាទៀតអញ្ចឹងគឺទីបំផុតទៅមនុស្សគឺត្រូវទៅថ្ងៃកិយាមាត់ទាំងអស់គ្នាហើយក៏មានតែ2ទេថ្ងៃកិយាមាត់មានសុគតមួយនរកាមួយអញ្ចឹងគោលបំណងរបស់យើងនោះគឺសុគតរបស់អល់ឡោះសុបហានាហូវតាឡាអញ្ចឹងយើងខិតខំណាខិតខំធ្វើអំពើល្អឲ្យហើយកាលដែលយើងរស់នៅលើទុនយ៉ាងនេះធ្វើប្រការណាដែលអល់ឡោះសុបហានាហូវតាឡាបង្កប់ប្រើហើយជាប្រការណាដែលនប៊ីមូហាម៉ាត់សល្លឡោះអាលៃហ៊ីវ៉ាសាឡាំបាននាំមកចឹងប្រសិនបើយើងជ្រួលជ្រួលក្នុងអំពើអាក្រក់ណាមួយរស់រានតើវត្តសុំទោសពីអល់ឡោះស៊ុបហានាហូវតាឡាភ្លាមអាហាដាវ៉ាសលឡោះអាឡានប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាទូ